អ្នកខ្លាំមើលសង្គមថាអ្នកកាន់អំណាចព្យាយាមបន្សាបស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដើម្បីបន្តក្រាញអំណាចទាំងបំពៀនអញ្ញាធរថៃបន្តចាប់ខ្លួនពលករខ្មែរជាច្រើនអ្នកដែលប្រថុយជីវិតឆ្លងដែនទៅរកការងារធ្វើនៅស្រុកថៃតំណាងរាស្ត្រប្រជាងរិះគន់ថាតំណាងរាស្ត្របកកាន់អំណាចចេះតែលើកដៃស្របតាមគ្នាអនុម័តច្បាប់កំណត់សញ្ជាតិតែមួយទូលេខអ្នកឆ្លងជំងឺ COVID-19 ថ្មីបន្តថយចុះតាំងតែពីអាជ្ញាធរបញ្ឈប់ការធ្វើតេស្តរហ័សរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតមកជាបន្តទៅទៀតនេះខ្ញុំបាទមួងណារ៉េតសូមជូនព័ត៌មានទាំងនេះពឺស្ដាបាទលោកនាងជាទីមេត្រីអ្នកជំនាញខាងកិច្ចការបោះឆ្នោតអះអាងថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅតែមានសុពលភាពជាអមតៈនឹងតម្លៃជាអន្តរជាតិបើទោះបីជារបបឯកបកព្យាយាមបកស្រាយថាកិច្ចព្រមព្រៀងនេះបានស្លាប់បាត់ទៅហើយយ៉ាងណាក្តីបាទលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍ជំនួយព័ត៌មាននេះទីប្រឹក្សាអង្គការ KHMER លោកលបញ្ញាលើកឡើងថារបបឯកបកនៅតែមិនព្រមអនុវត្តតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឲ្យបានពេញលេញនោះដោយសារតែរបបលោកហ៊ុនសែនខ្លាចបាត់បង់អំណាចលោកលបញ្ញាបន្ថែមថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីហែហមរបស់លោកជាជាមបោស្រាយថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានស្លាប់ទៅហើយក្តីក៏សហគមន៍អន្តរជាតិនៅតែចាត់ទុកថាកិច្ចព្រមព្រៀងនេះនៅមានសុពលភាពនិងមានតម្លៃជាប្រវត្តិសាស្ត្រលោកបញ្ជាក់ថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺជាច្បាប់អន្តរជាតិដែលមិនអាចនិរាករបានឡើយទីក្រុងប៉ារីសនេះយើងប្រជាប្រដ្ឋកម្ពុជាណារដ្ឋាភិបាលទៅមុខអីទៀតនៅតែប្រើប្រាស់សម្រាប់រំលឹកទៅសហគមន៍អន្តរជាតិនៅពេលណាដែលយើងមានជួបបញ្ហារឿងបូរណភាពទឹកដីធ្វើឲ្យយើងបាត់បែកបាត់ឯកភាពជាតិរបស់យើងធ្វើឲ្យយើងបាត់ឯករាជ្យភាពអព្យាក្រឹតយើងអាចរំលឹកទៅសហគមន៍អន្តរជាតិនឹងឲ្យគេមកគោរពយើងវិញហើយឲ្យមិត្តភ័ក្តិដែលយើងដែលគេគ្រប់គ្រងនៅក្នុងកិច្ចប្រឹងប្រែងទីកុំបារីនេះគេជួយយើងណាទៅនៅប្រទេសនានាដែលមានការបំពានអញ្ចឹងមានគឺថាយើងវិញទេដែលយើងគឺថាយើងមានប្រើប្រាស់អានេះកិច្ចប្រឹងប្រែងទីកុំបារីនេះសម្រាប់ជាឧបករណ៍ដើម្បីឲ្យប្រទេសកម្ពុជាយើងដើរឈ្មោះទៅផ្លូវត្រូវហើយខ្ញុំគិតថានេះជាឱកាសហើយប្រទេសកម្ពុជាយើងវាគួរតែយកឱកាសណារឿងអាជីវកម្មរឿងប្រជាធិបតេយ្យវាគួរតែនាំពិនិត្យមើលទៅណាលទ្ធភាពប្រទេសយើងអាចកសាងដោយប្រទេសស្វីសណាថ្ងៃទី23តុលាឆ្នាំ2021នេះជាខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសរយៈពេល30ឆ្នាំមកនេះរបបឯកបកដែលដឹកនាំដោយលោកហ៊ុនសែនមិនបានអនុវត្តកិច្ចព្រមព្រៀងនេះឲ្យបានពេញលេញណឡើយទេពិសេសក្នុងស្ថានភាពបច្ចុប្បន្នដែលរបបឯកបកបានបំផ្លាញប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរក្នុងឱកាសរំលឹកខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសប្រដ្ឋខ្មែរនៅក្រៅប្រទេសរួមមាននៅប្រទេសបារាំងកាណាដានិងសហរដ្ឋអាមេរិកជាដើមបានធ្វើបាតកម្មទាមទារឲ្យរបបលហ៊ុនសែនគ្រប់កិច្ចព្រមព្រៀងសន្តិភាពនេះឲ្យបានពេញលេញវិញ What do we want? Democracy. Democracy.បងប្អូនខ្មែរនៅបងនៅក្នុងពិភពលោកហើយជាឆ្ងល់តែចុះភាសានេះថាម៉េចយើងចង់បានអីនៅក្នុងស្រុកខ្មែរបងប្អូនសេរីភាពសូមឲ្យប្រទេសខ្មែរយើងមានសេរីភាពរហូតទៅនៅឆ្លងពេលប្រជាពលរដ្ឋនិយមប្រជាធិបតេយ្យអង្គការសង្គមស៊ីវិលជាតិអន្តរជាតិរួមទាំងគណៈបកប្រឆាំងផងនៅតែឲ្យតម្លៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះប៉ុន្តែរបបក្រុងភ្នំពេញបានព្យាយាមបញ្យលថាកិច្ចព្រមព្រៀងនេះអស់សុពលភាពទៅហើយក្រោយពីសភាធម្មនុញ្ញបានបង្កើតរដ្ឋធម្មនុញ្ញដាក់ឲ្យប្រើប្រាស់នៅពេលបច្ចុប្បន្នបន្ថែមពីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់អះអាងថាកិច្ចព្រមព្រៀងនេះបានស្លាប់ទៅហើយបើគោរពប៉ារីសដល់លេខគឺសម្ផនត្រឡប់មកវិញហើយលុបចោលអាតឡាការគាត់ចោលរឿងវាបានឈានមកដល់រដ្ឋធម្មនុញ្ញដែលត្រូវអនុវត្តពលមានអន្តរជាតិណាទៀតហើយបើសិនជាត្រូវអនុវត្តកិច្ចព្រមព្រៀងប៉ារីសកម្ពុជាមិនត្រូវមានព្រះប្រមុខរដ្ឋត្រូវមានមហាក្សត្រទេត្រូវមានក្រុមប្រឹក្សាជាតិជាន់ខ្ពស់ហើយព្រះមហាក្សត្រយើងគឺត្រឹមតែជាប្រធានក្រុមប្រឹក្សាជាតិជាន់ខ្ពស់ទេហើយអ្នកដែលមានសិទ្ធិសម្រេចចុងក្រោយគឺនៅលើប្រធានអន្តរជាតិឯណោះរឿងនឹងហើយដែលខ្ញុំមិនព្រមហើយខ្ញុំទៅទឹកចកនៅលើជ្រុញនៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិរបស់ឆ្លើយតបនឹងបញ្ហានេះលោកកុលបញ្ញាបានហៅការអះអាងរបស់លោកហ៊ុនសែនគ្រាន់តែជារឿងនយោបាយតែប៉ុណ្ណោះ
Look, when Jeppy Muller had the low on Simon Chung and about time, click from Prince Sunday Pip to Grand Paris. Good, I sat the low on sign, Clyde Cab, Baglam Hall, such a peep tune for a cheap parrot, Nunca, Boston out, Dossery, Nun get a torn look, two I look clappy on night tap on. បាទកាលសបីនេះវាជាទេសពិសោធន៍ដែរណានៅពេលដែលមានការគួបប្រជែងការបោះឆ្នោតមួយមានមានសហគមន៍អង្គការសហជីវិតមករៀបចំអីអីគ្នាអញ្ចឹងឃើញគេធ្វើឲ្យប្រជាប្រដ្ឋចូលរួមការបោះឆ្នោតទៅវាទៅតាមចន្ទៈទៅពេលនោះមានសង្គ្រាមមានអីភ័យព្រួយផងនៅមានជាជនហ៊ានចេញមកបោះឆ្នោតណាមិនធ្វើឲ្យនៃគណៈបកប្រឆាំងនឹងមានកម្លាំងក្នុងការមកឈ្នះឆ្នោតអីអញ្ចឹងទៅនាំឥឡូវទៀតណាបើសិនជាមានកោជបមានរៀបចំយន្តការបោះឆ្នោតត្រ
คือการสมรรถมวยตามชั้นจะบอกก่อนมันมีการไปคลายคลังจุ่มเนี่ยในการไปคลายน้ำมันยังให้เพื่อไอ้ลาตะพอนั่งไอ้มันอ้อได้สมัยนั่งอำนาจเราบอกตอนนั้นปากการอำนาจไปจะบอกนั่งนึกควบเลือกที่สามสับฉน้ำในการปลอมเปลี่ยนสันเดพิบในกรงปารีนี้กลายตายปีปรอดทำไมในตามบรรดาประเทศมวยจำนวนเพื่อปาตกรรมเตรียมเตรียมอารบอบไอ้กระปะกรบการปลอมเปลี่ยนสันเดพิบในกรงปารีนู้คือบรรดาประเทศฮัตเล็กให้มวยจำนวนโดยเชียร์สหรัฐอเมริกาบรังอังกฤษออสเตรเลียนั่งจะปนจะดามบันเลือกล้างชี้จำฮอถ่ารัฐพิบาลโลฮอนไซน์มันต้อนอ่านวัดใกล้ปรอมเปลี่ยนสันเดพิบในกรงปารีสไอบานปิงเล่นอะไรตีหายจำในควักขาดอย่างนู้กู้จะได้เป็นนัดปิจารณาล้างวิ่งกรมประเทศประเจี๊ยบทับตายอย่างนู้บัญเจี๊ยบจะมาเตี๊ยถ่าพวกเกย์นั่นได้โชว์จมวยประเจี๊ยบปลอดขมายดังจองบานกาอาพิบวัดกากรบสิทธิมนุษย์นึ่งฤทธิประเจี๊ยบทับตายเปิดประกาศสอบตามสมารถได้ในกัจปรมเปลี่ยนสั้นแต่เพียบที่กรังปารีสขยมทินสักการิยาสินสไรประธานีวอชิงตันบาลูนเนียงจิตติเมตรัยเนี่ยจมือโควิดดับประบุนจำนวนประบุนเนี่ยเซิงเตียดบานสลับกาปิดไงตีมาไปบุนไคตอลามาสลมันนักน้องนุ่มเมียนใบเนี่ยบานจะวะสังรู้จนึงประมวยเนี่ยเตียดมันบานจะวะสังจมพูการในฉลองทำไมเวงเมียนมวยรอยดับประมวยเนี่ยนักน้องนุ่มเมียนดับประปีเนี่ยจิการในนอมโจลปีใกล้ประเทนี่คือเจลาตาพอลและบัญชีได้มาสินปีศาจพีซีอคร้อยอาญาทอฉบทวดไตรหะนาทไงดาดายนุกระทรวงสภาพิบาลบันเจงสกัดได้ประกาศมวยดอยสำหรับเลือกแรงการทวดจตาไรสะจมพัวกรมครูแปดหนึ่งครอมเนปดาวเสวาจูมกดาลอนุวัตบันชอบชวนตามวิทยาการสภาพิบาลหนึ่งทวดแต่โควิดอาวิจมีนตามมาสินปีศาจพีซีอตัวเชียงนี้ก็ได้กระทรวงบัญชีท่าจมพัวกรมครูแปดหนึ่งครอมเนปดาวเสวาจูมกดาลป้าปอดตัวจมวยหนึ่งเนียนจมือโควิดดับประมุนหนึ่งดาลเหมือนบานอนุวัตตรำเตยตามวิทยาการสภาพิบาลตั้งทวดจตาไรสะระยะเป็นประมีทั้งไงเนื้อพิเศษหรือกันตามที่ตั้งในบ้านกำหนดตกเกิดมาตรำปรักทั้งไงที่มาพยายามตัวลามาสอนเหมือนกัมพูชีเมียนเนี่ยการจุ่มือโควิดดับประบุนเชียงมวยไซน์มวยเมินประปีปอนเนี่ยเนื้อขนมลูกเนี่ยเชียร์สาสบายเมียนเชียงมวยไซน์มวยเมินใบปอนเนี่ยจำนายอาการในสลับเวงกระทรวงอาหารทางบ้านการลองดอลปีปอนประปีรอยไซส์สบายเนี่ยบอลลูนเนี่ยสับจิตติเมตรัยประชีพพลกรขมายจิจรันเนี่ยในแต่ประทอยจิวัตฉลองแดนตะโรกางเงียทวีในประเทศไทยโดยข้อฉบับตามูลไฮระไว้ได้ปุ๊กกอดเตยประทอยประธานแต่งครุฑนาแบบนี้แต่รัฐบาลเตยทวีอย่างโดยมันได้คละดำใบดอสไรปัญหานี้ว่าสมลูนเนียงร้องจำสับสิกรายการลมอัดจุมิเรื่องนี้นึกน้องกาบสายระบายยืนในเปลบันใต้เตียนนี้บัดส้มอกุลบอลลูนในนิ่งจิตติมาตรายเงียบมาปอดมีนำปีดำนาการกระไดเลือกสกามาจนสังกุมไอโนตะวิงสลาทอริธนิพนมเป็นโครงประกาศสร้างเลกาสมนมเรื่องหลวงรองชนนั่งสกามาจนปีรูปเตียเตอร์ทั้งไงตีดับปีแค่วิจิกาขังมกนี่บรรทออปีบากสัปนาการสู้ดึงดาวเลือบดังอทอในหลังยิ่งทั้งไงตีมาเผยปรามแค่ตลาสัตยิทนั่งมันตรายองค์การสังกุมสิบเวลสังคมตลาการจวนขบวนมวยนี่หนึ่งตุ่มและจาวกาเจ้าประกันหนึ่งดอลแรงปุกอดไอเมียนสไรเพียบหลังเวงปรุสกรรมอภิปุกอดกันลองมอกคือจิกาบัญจันมาเตะหนึ่งกาจูบจุมดอยสันเตวิธีได้เทเนียดอยฉบับประเทศกรมประชาจุมนมจุมเรศลาทอพนมเป่งกรงประกาศซาลในกาสมนมเรื่องเมษาชีพหนึ่งเนี่ยคลอมมือปรมได้ลูกรองชนหนึ่งสกามาจนปีเนี่ยเตียดกัญญาซอกะในกาหนึ่งลูกต้นในมลแต่ทั้งไงตีดับปีคายวิจิกาขังมกประธานสมาคมครูบังเรียนการปิจิไอกรีชในสไรอกชายวีปรับบรรจุอาซิสไรคราวโจลสนับสามนาการนุท่านนององสามนาการสลาโทนุตลากาบานสู้ดังดาวชราจิงในสลาดบงดิเทนิพนมเป่งกับปันแต่ในสไรสาวสดายจอมพูประธานกรมประชาจุมนุมจุมเรียได้มันอ่านอนุญาตไอโลกรองชนบัญชัญมาเตะนครองสามนาการนุสะ
អ្នកស្រីនៅតែយល់ថាលោករងឈុនមិនបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់របស់អាជ្ញាធរនិងតុលាការកន្លងមកនោះឡើយព្រោះសកម្មភាពរបស់លោករងឈុននេះពេលកន្លងទៅគឺដើម្បីការពារប្រយោជន៍ប្រជាពលរដ្ឋនិងសង្គមដោយអនុវត្តសិទ្ធិសេរីភាពស្របទៅតាមច្បាប់ដើម្បីរីកមុខមាត់ប្រទេសជាតិឡើងវិញគួរតែដោះលែងលោករងឈុនឲ្យគាត់មានសេរីភាពហើយនឹងអ្នកនយោបាយទាំងអស់ដែលគាត់អត់មានកំហុសគ្រាន់តែគាត់គ្រប់គ្រងលោករងឈុនត្រូវបានជាប់ពន្ធនាគារអស់កលាគាត់រហូតដល់ជាង1ឆ្នាំនេះនេះអ្វីដែលពួកយើងចង់បានគឺចង់ឲ្យអស់លោកទាំងអស់ទទួលក្រមសីលធម៌វិជ្ជាជីវៈរបស់ខ្លួនតាមទួលនីតិកុំគិតថាចង់សធ្វើបាបមនុស្សម្នាក់ធ្វើបាបគាត់តាមគ្រប់រូបភាពនោះបាទជាអាស៊ីសេរីមិនទាន់អាចតតងណែនាំពីនឹងជាប្រធានសាលាធរភ្នំពេញលោកយុប៊ុនលេងដើម្បីសាកសួរបន្ថែមជុំវិញរឿងនេះបាននៅឡើយទេនៅថ្ងៃទី25ខែតុលាអាញាធររបបក្រុងភ្នំពេញបានចាប់លោករងឈុនដាក់ពន្ធនាគារជាង1ឆ្នាំមកហើយដោយសារតែលោកបានបញ្ចេញមតិអំពីបញ្ហាព្រំដែនកម្ពុជាវៀតណាមដែលជារឿងរសើបសម្រាប់របបលោកហ៊ុនសែនតុលាការក្រុងភ្នំពេញកាលពីថ្ងៃទី18ខែសីហាបានផ្តន្ទាទោសលោករងឈុនឲ្យជាប់ពន្ធនាគារ2ឆ្នាំពីបទញុះញង់ឲ្យប្រព្រឹត្តអំពើដែលបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមចំណែកឯសកម្មជន2នាក់ទៀតគឺកញ្ញាសកានិកានិងលោកតននិមលតុលាការបានផ្តន្ទាទោសពួកគាត់ម្នាក់ៗឲ្យជាប់ពន្ធនាគារ20ខែនៅក្នុងបទចោទដូចគ្នានេះដែរជាមួយគ្នានេះតុលាការបានពិន័យអ្នកទាំង3ជាប្រាក់ម្នាក់2លានរៀលនិងបង្គាប់ឲ្យបង់សំណងរួមគ្នាដល់ដើមបណ្ដឹងរដ្ឋប្បវេណីគឺគណៈកម្មាធិការចម្រុះកិច្ចការព្រំដែនជាទឹកប្រាក់ចំនួន400លានរៀលឬប្រហែល100,000ដុល្លារអាមេរិកក៏ប៉ុន្តែសាលក្រមនោះត្រូវបានសហគមន៍ជាតិនិងអន្តរជាតិថ្កោលទោសថាអយុត្តិធម៌និងជាការដាក់ទោសលើសេរីភាពនៃការបញ្ចេញមតិជុំវិញរឿងនេះមន្ត្រីសម្របសម្រួលគម្រោងនៃសមាគមបណ្ដាញយុវជនកម្ពុជា CYN លោកអូតឡាទីនមានប្រសាសន៍ថាក្រុមអង្គការសង្គមស៊ីវិលយល់ថាកន្លងមកសកម្មភាពរបស់លោករងឈុននិងសកម្មជន2នាក់ទៀតនោះមិនមែនជាបទល្មើសនោះទេតែផ្ទុយទៅវិញពួកគាត់អនុវត្តសិទ្ធិបញ្ចេញមតិការប្រមូលផ្ដុំដោយសន្តិវិធីដែលជាសិទ្ធិធានាដោយច្បាប់លោកចាត់ទុករឿងនេះថាជាការគំរាមកំហែងធ្ងន់ធ្ងរដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិបញ្ចេញមតិក្នុងការការពារផលប្រយោជន៍របស់សង្គមនិងប្រជាពលរដ្ឋលោកទទូចឲ្យតុលាការពិចារណាជំរឿងនេះដើម្បីផ្ដល់ភាពយុត្តិធម៌ដល់សកម្មជនសិទ្ធិមនុស្សទាំង3នាក់នេះដែលក្រុមអង្គការសង្គមស៊ីវិលនិងសកម្មជនយើងធ្វើការស្នើសុំឲ្យមានការដោះលែងអ្នកការពារសិទ្ធិមនុស្សប្រធានសហជីពដូចជាលោករងឈុនឬក៏អ្នកផ្សេងផ្សេងទៀតដោយសារតែពួកយើងមើលទៅឃើញថាវាគឺជាការរំលោភសិទ្ធិនៅក្នុងការចូលរួមបញ្ចេញមតិរបស់ប្រជាពលរដ្ឋនៅក្នុងសង្គមប្រជាធិបតេយ្យចឹងបានយើងរៀបចំធ្វើជាយុទ្ធនាការនេះទាមទារឲ្យរដ្ឋាភិបាលដោះលែងពួកគាត់ឲ្យមានសេរីភាពឡើងវិញកុំឲ្យគាត់ចេះតែប្រព្រឹត្តអំពើអយុត្តិធម៌នៅក្នុងសង្គមបន្តទៀតណាបាទក្រុមអង្គការសង្គមស៊ីវិលនៅថ្ងៃដដែលនេះក៏បន្តធ្វើយុទ្ធនាការនៅក្នុងសប្តាហ៍ទី11បន្តទាមទារឲ្យតុលាការដោះលែងលោករងឈុនដែលតែងតែបញ្ចេញមតិដើម្បីសិទ្ធិសេរីភាពសិទ្ធិកម្មករនិងលើកកម្ពស់សិទ្ធិមនុស្សផងនោះផ្ទុយទៅវិញការបញ្ចេញមតិរបស់លោកមិនត្រូវបានគ្រប់គ្រងពីអាជ្ញាធររដ្ឋហើយលោកត្រូវអាជ្ញាធរចាប់ដាក់ពន្ធនាគារទាំងអយុត្តិធម៌ពាក់ព័ន្ធនឹងយុទ្ធនាការសប្តាហ៍ទី11នេះក្រុមអង្គការសង្គមស៊ីវិលបានបង្ហោះរូបភាពដូចពីសប្តាហ៍មុនដែរដោយបញ្ចូលរូបភាពបែប compliance ចំអកថាលោករងឈុនបញ្ចេញមតិត្រូវប្រឈមដៃជាប់ខ្នោះទាំងសងខាងក្រុមអង្គការសង្គមស៊ីវិលនៅតែអំពាវនាវឲ្យប្រជាពលរដ្ឋគាំទ្រនិងលើកទឹកចិត្តដល់សកម្មភាពទាំងអស់ដែលធ្វើឡើងដើម្បីប្រយោជន៍សង្គមនិងប្រជាពលរដ្ឋនិងស្នើសុំឲ្យមានការចែករំលែកបន្តបាឡូណានីជាទីមេត្រីតំណាងរាស្ត្របកប្រឆាំងរិះគន់ថារដ្ឋសភាឯកបកកែរដ្ឋធម្មនុញ្ញដោយឥតប្រយោជន៍ព្រោះមិនហ៊ានជំទាស់ចិត្តលោកហ៊ុនសែនអ្នកវិភាគបារម្ភថាការកែច្បាប់នៅក្នុងរូបភាពសងសឹកគ្នានេះនឹងបណ្ដាលឲ្យជាតិកាន់តែបែកបាក់បាលោកទីនសាក្រយាមានសេចក្តីរាយការណ៍ដាច់ដោយឡែកមួយផ្សេងទៀតជុំវិញព័ត៌មាននេះបើទោះបីជាការកែរដ្ឋធម្មនុញ្ញកំណត់សញ្ជាតិមេដឹកនាំអាចប្រព្រឹត្តទៅយ៉ាងរលូនយ៉ាងណាក៏ដោយក៏ក្រុមអ្នករិះគន់មើលឃើញថាវាមិនអាចคลายជាច្បាប់ល្អនឹងមានផលប្រយោជន៍សម្រាប់ជាតិនោះឡើយតំណាងរាស្ត្រសភាជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិដែលកំពុងតែរស់នៅប្រទេសអូស្ត្រាលីលោកងឹមញែងមិនគាំទ្រវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញនេះទេលោកថាការកែប្រែច្បាប់ដែលធ្វើឲ្យខាត់បង់ដល់ប្រយោជន៍ជាតិបែបនេះជាការបង្កើតភាពអាម៉ាស់សម្រាប់សភាឯកបកក្នុងរបបលោកហ៊ុនសែនតបជាឃើញថាស្ថាប័នរដ្ឋសភាដែលកើតចេញពីការបោះឆ្នោតខ្លាំងៗហ្នឹងគឺជាការបានទិញមោងធ្វើតាមតែអ្វីដែលជនរាជការបញ្ជាមិនមែនធ្វើតាមឆន្ទៈរបស់ប្រជាពលរដ្ឋធ្វើតាមឆន្ទៈរបស់តំណាងរាស្ត្រដែលតំណាងឲ្យជាតិនោះទេគឺធ្វើតាមតែឆន្ទៈរបស់ជនរាជការក្រុមតំណាងរាស្ត្ររដ្ឋសភាឯកបកជាង100នាក់
រួមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងនៅថ្ងៃទី25តុលាបានអនុម័តគាំទ្រសេចក្តីព្រាងច្បាប់ស្តីពីវិសោធនកម្មរដ្ឋធម្មនុញ្ញមាត្រា19ថ្មីមាត្រា82ថ្មីមាត្រា106ថ្មីមាត្រា119ថ្មីមាត្រា137ថ្មីនិងច្បាប់ស្តីពីធម្មនុញ្ញបន្ថែមសំដៅដល់ការធានានៅដំណើរការជាប្រក្រតីនៃស្ថាប័នជាតិត្រង់មាត្រា3និងមាត្រា4ដើម្បីកំណត់ឲ្យអ្នកកាន់តំណែងជានាយករដ្ឋមន្ត្រីប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភានិងប្រធានក្រុមរក្សាធម្មនុញ្ញមានសញ្ជាតិខ្មែរតែមួយគត់គេហទំព័ររដ្ឋសភាចុះផ្សាយថាការធ្វើវិសោធនកម្មលើកនេះដើម្បីធានានឹងការឯករាជ្យជាតិអធិបតេយ្យបូរណភាពទឹកដីផលប្រយោជន៍ជាតិនិងប្រឆាំងរាល់ការជ្រៀតជ្រែកពីបរទេសចូលក្នុងកិច្ចការផ្ទៃក្នុងរបស់ជាតិទោះបីជាយ៉ាងនេះក្តីបំណងពិតប្រាកដតែមួយគត់នៃច្បាប់នេះគឺលោកហ៊ុនសែនធ្លាប់បញ្ជាក់ថាលោកចង់បាត់ផ្លូវមេដឹកនាំគណបកប្រឆាំងលោកសំរងស៊ីមិនឲ្យមានឱកាសបានធ្វើជានាយករដ្ឋមន្ត្រីរីឯលោកសំរងស៊ីវិញប្រកាសថាការធ្វើបែបនេះមិនអាចរារាំងលោកបានទេព្រោះលោកនឹងលាសញ្ជាតិបារាំងបើសិនជាដល់ពេលវេលាចាំបាច់ជុំវិញនឹងការអនុម័តសេចក្តីព្រាងវិសោធនកម្មរដ្ឋធម្មនុញ្ញនិងធម្មនុញ្ញបន្ថែមនេះវិទ្យុអេស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យរដ្ឋសភាលោកលេងប៉េងឡុងដើម្បីសុំការបញ្ជាក់បន្ថែមពីរឿងនេះបានទេនៅថ្ងៃទី25តុលារដ្ឋសភាក៏មិនទាន់បានប្រកាសថានឹងបញ្ជូនវិសោធនកម្មច្បាប់នេះទៅព្រឹទ្ធសភាបន្តនៅពេលណាដែរតែយ៉ាងណាស្ថាប័នក្រមរក្សាធម្មនុញ្ញបានទូលថ្វាយព្រះមហាក្សត្រថាការកំណត់សញ្ជាតិខ្មែរតែមួយក្នុងធម្មនុញ្ញគឺអាចធ្វើទៅបានក្រុមឃ្លាំមើលក៏ជឿជាក់វិសោធនកម្មរដ្ឋធម្មនុញ្ញនិងធម្មនុញ្ញបន្ថែមនេះនឹងអាចចូលជាធរមានក្នុងពេលឆាប់ៗនេះតាមការចង់បានរបស់លោកហ៊ុនសែនតែច្បាប់នេះនឹងមិនបានជួយបំរើដល់ផលប្រយោជន៍ជាតិទេអនុប្រធានក្រុមនៃវិភាគអ្វីក្មេងលោកហេងច័ន្ទរស្មីមើលឃើញថាការកែប្រែច្បាប់យ៉ាងតក់ក្រហល់ដើម្បីផ្ចាញ់ផ្ចាលគ្នានិងបង្កើតជាបញ្ហាបណ្ដាលឲ្យជាតិកាន់តែបែកបាក់បន្ថែមទៀតលោកយល់ថាភារកិច្ចរបស់មេដឹកនាំស្ថាប័នកំពូលរបស់ជាតិទាំង4មិនពាក់ព័ន្ធនឹងការមានសញ្ជាតិមួយឬច្រើននោះទេតែអ្វីដែលសំខាន់គឺការអនុវត្តការងារឲ្យមានប្រសិទ្ធភាពនិងភាពឯករាជ្យរបស់ស្ថាប័នខ្លួនកុំឲ្យចំណោះក្រុមអំណាចរដ្ឋាភិបាលគូក៏មានសញ្ជាតិតែមួយមែនប៉ុន្តែបើសិនជាស្ថាប័នទាំងនោះមិនឯករាជ្យស្របតាមស្មារតីរដ្ឋធម្មនុញ្ញដែលបានចែងថាអំណាចទាំង3ត្រូវតែដាច់ដោយឡែកពីគ្នាឧទាហរណ៍អញ្ចឹងបើសិនជាស្ថាប័នទាំងអស់មិនឯករាជ្យមិនរឹងមាំដោយខ្លួនឯងខ្ញុំគិតថាការបម្រើផលប្រយោជន៍ជាតិវាកម្រិតទៅតាមហ្នឹងសភាឯកបកធ្លាប់ធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញយ៉ាងហោចណាស់10ដងទៅហើយចាប់តាំងពីឆ្នាំ1593មកការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញច្រើនដងបែបនេះត្រូវបានអ្នកច្បាប់លើកឡើងថានឹងបណ្ដាលឲ្យច្បាប់កម្ពុជានេះចុះទន់ខ្សោយនឹងត្រូវរងការរិះគន់ថាជាឧបករណ៍នយោបាយសម្រាប់គណៈបកកណ្ដាលអំណាចជាជាងច្បាប់ដែលបម្រើឲ្យផលប្រយោជន៍ប្រជាជាតិខ្មែរខ្ញុំទីនសាការីយ៉ាអសិនសេរីប្រធានីវ៉ាស៊ីនតោនបលូននាងជាទីមេត្រីលោកនាងកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអសិនសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកអ្នកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកនាងការគាំទ្ររបស់លោកអ្នកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងក្លាថែមទៀតនៅក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកអ្នកនាងមានអ្នកស្ដាប់អ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៅទៀតយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬក៏ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនបាទសូមអរគុណបលូននាងជាទីមេត្រីនៅឯខេត្តបន្ទាយមានជ័យឯណោះរឿងលបែងស៊ីសងអនឡាញខុសច្បាប់របស់ជនជាតិចិននៅតែបន្តកើតមានរហូតដល់មានការចាប់បង្ខាំងមនុស្សថែមទៀតផងប្រជាពលរដ្ឋស្នើឲ្យអាជ្ញាធរពាក់ព័ន្ធមានវិធានការតឹងរឹងលើជនជាតិចិនដែលស្នាក់នៅនឹងបង្កបាត់ល្មើសនៅក្រុងប៉ោយប៉ែតនេះការស្នើសុំនេះធ្វើឡើងក្រោយពេលដែលជនជាតិចិនបានចាប់បង្ខាំងជនជាតិថៃជាច្រើននាក់ដើម្បីបង្ខំឲ្យធ្វើការងារឆបោកតាមប្រព័ន្ធអនឡាញហើយអាជ្ញាធរមិនទាន់មានចំណាត់ការតឹងរឹងនៅឡើយបាទលោកជាតិចំណានមានសេចក្តីរាយការណ៍ជំនាញព័ត៌មាននេះប្រជាពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលនៅខេត្តបន្ទាយមានជ័យរិះគន់ថាអាញាធរមិនគួរបណ្តោយឲ្យជនជាតិចិនចូលមកបើកបនលបែងស៊ីសងតាមអនឡាញខុសច្បាប់និងដើម្បីចាប់បង្ខាំងជនជាតិថៃនៅលើទឹកដីខ្មែរនោះឡើយ
ប្រជាពលរដ្ឋនៅក្នុងក្រុងប៉ោយប៉ែតលោកស្រីសសុជាតិប្រាប់វិសុអេស៊ីស្រីនៅថ្ងៃទី25ខែតុលាថាជនជាតិចិនចាប់ផ្ដើមចូលមកស្នាក់នៅក្នុងក្រុងប៉ោយប៉ែតកាន់តែច្រើនដើម្បីបើកបនលបែងតាមអនឡាញដោយខុសច្បាប់ស្ត្រីវ័យ49ឆ្នាំរូបនេះបន្តថាជនជាតិចិនភាគច្រើនជួលជនជាតិថៃឲ្យបង្កើត Facebook คล้ายคล้ายដើម្បីអូសទាញពលរដ្ឋថៃដូចគ្នាឲ្យលេងលបែងកាស៊ីណូតាមអនឡាញលោកស្រីបន្ថែមថាជនជាតិថៃមួយចំនួនត្រូវបានជនជាតិចិនចាប់បង្ខាំងនៅក្នុងបន្ទប់ជួលឲ្យពួកគេមិនអាចចេញទៅក្រៅបាននោះឡើយលោកស្រីព្រួយបារម្ភយ៉ាងខ្លាំងចំពោះសកម្មភាពរបស់ជនជាតិចិនទាំងនោះនិងស្នើឲ្យអាជ្ញាធរចាត់វិធានការលើរឿងនេះជាបន្ទាន់គាត់ជួលកន្លែងនេះកន្លែងនោះទៅមានការផ្លាស់ប្ដូរទីតាំងអញ្ចឹងទៅតាមរយៈតែបណ្ដាញគាត់នីមួយនីមួយផ្សេងផ្សេងអញ្ចឹងទៅនិយាយរួមទៅអាករណីហ្នឹងគឺអត់បាត់តែម្ដងស្ងាត់តាមរយៈហ្នឹងគឺមកវិញស្ងាត់តាមរយៈមកវិញហើយទៅរហូតដល់មានករណីចាប់ចម្រិតករណីប្លន់អីអញ្ចឹងអញ្ចឹងទៅពលរដ្ឋរស់នៅអត់មានភាពកក់ក្ដៅប្រទេសរស់នៅអត់មានភាពកក់ក្ដៅអត់មានភាពជឿជាក់ដោយសារតែការមករស់នៅរបបជនជាតិចិនប្រទេសខ្មែរគឺមកគ្មានអាជីវកម្មឯក្រៅពីអនឡាញហើយគាត់អត់សូវគ្រប់ចិត្តយើងជាម្ចាស់ប្រទេសឯងអញ្ចឹងក្នុងនាមខ្ញុំពលរដ្ឋមានការរស់នៅអត់មានភាពកក់ក្ដៅហើយភ័យខ្លាចជាទីបំផុតដោយគ្នានេះដែរពលរដ្ឋនៅក្នុងក្រុងប៉ោយប៉ែតម្នាក់ទៀតថ្លែងសុំមិនបញ្ចេញសម្លេងថាជនជាតិចិនបានបោកបញ្ឆោតជនជាតិថៃនៅក្នុងប្រទេសឲ្យឆ្លងដែនចូលមកកម្ពុជាតាមច្រករបៀងព្រំដែនក្នុងខេត្តបន្ទាយមានជ័យដើម្បីទៅធ្វើការកាស៊ីណូអនឡាញនៅក្នុងក្រុងប៉ោយប៉ែតពលរដ្ឋរូបនេះបញ្ជាក់ថាបច្ចុប្បន្នមានជនជាតិចិនចន្លោះពី 4,000 ទៅ 6,000 នាក់ស្នាក់នៅក្នុងក្រុងប៉ោយប៉ែតក្នុងនោះមួយចំនួនបានជួអគារនៅក្នុងបរិយាសានហួរដែលម្ចាស់បរិយាជាអតីតអភិបាលក្រុងប៉ោយប៉ែតដើម្បីបើកលបែងអនឡាញដោយខុសច្បាប់ពលរដ្ឋទាំងនោះបានដឹងទៀតថារយៈពេល2ខែមកនេះជនជាតិចិនចាប់ផ្ដើមបង្ខាំងជនជាតិថៃជាច្រើននាក់ឲ្យធ្វើការលបែងកាស៊ីណូតាមអនឡាញខុសច្បាប់នៅក្រុងប៉ោយប៉ែតកាលពីថ្ងៃទី23ខែតុលាប៉ូលីសខេត្តបន្ទាយមានជ័យចាប់ជនជាតិចិនបាន2នាក់មេការជនជាតិបង់ក្លាដេស2នាក់និងជនជាតិថៃ14នាក់នៅក្នុងបរិយាសានហួរ Facebook ស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យចុះផ្សាយនៅថ្ងៃទី24ខែតុលាថាជនជាតិបង់ក្លាដេសទាំង2នាក់ជាប់ពាក់ព័ន្ធនឹងការចាប់ពង្រត់នៅបង្ខាំងមនុស្សជាមួយនឹងជនជាតិចិននៅក្រុងប៉ោយប៉ែតប៉ូលីសបានបញ្ជូនជនបរទេសទាំង4នាក់ទៅសាលាដំបងខេត្តបន្ទាយមានជ័យដើម្បីចាត់វិធានការតាមច្បាប់ចំពោះជនជាតិថៃ14នាក់វិញត្រូវបានប៉ូលីសបញ្ជូនទៅធ្វើចតាឡីស័កនៅទីរួមខេត្តបន្ទាយមានជ័យដើម្បីត្រៀមបញ្ជូនត្រឡប់ទៅប្រទេសវិញតាក់ទងនឹងបញ្ហានេះស្នងការរងនគរបាលខេត្តបន្ទាយមានជ័យទទួលបន្ទុកជនអន្តោប្រវេសន៍លោកអេងលីហួរប្រាប់វិសុអេស៊ីស្រីថានៅក្រុងប៉ោយប៉ែតពុំមានជនជាតិចិនបង្កជាបញ្ហាក្នុងសង្គមដែលគួរឲ្យព្រួយបារម្ភដូចជាការលើកឡើងរបស់ប្រជាពលរដ្ឋនោះទេលោកបញ្ជាក់ថាកន្លងមកអាជ្ញាធរតែងតែចុះបង្ក្រាបជនបរទេសនៅទីនោះជាប្រចាំវាមិនមែនជាការពិតទេបើតើជាករណីមានចឹងមែនគឺនៅក្រុងប៉ោយប៉ែតនឹងអាចដឹងឬទេនិយាយអាចចឹងហើយការចូលរបស់គាត់ជាថាបុកចូលមកច្រើនចូលណាបើឥឡូវយើងមើលទៅមើលកន្លែងពលានហើយនឹងព្រំដែនមានចូលមកណាបើព្រំដែនយើងបិទមិនទាន់បានបើកវិញប៉ុណ្ណាហើយផ្លូវអាកាសក៏តែចូលមកគោអត់មានចំនួនណាចូលមកកំហុកដោយអ្វីដែលបានហេការនោះវាអត់ត្រូវទេទោះជាយ៉ាងណាមន្ត្រីសម្របសម្រួលសមាគមសិទ្ធិមនុស្សអាត6ខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគៀសង្កេតឃើញថាការដែលជនជាតិចិនចាប់បង្ខាំងមនុស្សនៅក្រុងប៉ោយប៉ែតកើតមានឡើងជាញឹកញាប់ដោយសារតែអាជ្ញាធរហាក់អនុវត្តច្បាប់ធូររលុងដែលធ្វើឲ្យជនបរទេសទាំងនោះអាចធ្វើសកម្មភាពនៅលើទឹកដីខ្មែរដោយសេរីជាក្រមអបគមជាក្រមភារវៈកលជាក្រមអីជាទូទន់ធ្ងន់ធ្ងរណាស់តែលើជនបរទេសទាំងអស់ហ្នឹងព្រោះកម្ពុជាមិនមែនជាឈ្នន់ជាទឹកដីសម្រាប់ក្រុមបរទេសទាំងអស់ហ្នឹងយកមកប្រើប្រាស់ដើម្បីចាប់ចម្រិតជាឈ្នន់សម្រាប់ប្រទេសណាមួយឈរជើងដើម្បីវាយប្រហារទៅលើប្រទេសផ្សេងទេបាទអញ្ចឹងហើយខាងរដ្ឋាភិបាលត្រូវតែយកចិត្តទុកដាក់ឲ្យបានមាំទាំទៅលើរឿងទាំងអស់នេះបើមិនអញ្ចឹងទេវាខូចវាបាក់មុខបាក់មាត់របស់រដ្ឋាភិបាលកម្ពុជាដែរបច្ចុប្បន្នមានជនជាតិថៃរាប់រយនាក់ហើយបានឆ្លងដែនមកធ្វើការងារកាស៊ីណូអនឡាញឲ្យជនជាតិចិននៅកម្ពុជារបាយការណ៍របស់មន្ត្រីស្ថានទូតថៃប្រចាំនៅទីក្រុងភ្នំពេញឲ្យដឹងថាចាប់តាំងពីខែមករាដល់ខែកញ្ញាមានជនជាតិថៃជិត100នាក់ត្រូវបានមន្ត្រីស្ថានទូតថៃជួយសង្គ្រោះពួកគេឲ្យត្រឡប់ទៅប្រទេសថៃវិញជនជាតិថៃទាំងនោះត្រូវបានជនជាតិចិនបោកឲ្យទៅធ្វើការនៅក្នុងបនលបែងកាស៊ីណូអនឡាញនៅខេត្តកំពតរាជធានីភ្នំពេញក្រុងព្រះសីហនុនិងខេត្តបន្ទាយមានជ័យដោយសន្យាថានឹងផ្ដល់ប្រាក់ឈ្នួលចន្លោះពី700ទៅ 1,000 ដុល្លារក្នុងមួយខែកាលពីថ្ងៃទី23ខែតុលាស្ថានទូតថៃប្រចាំនៅកម្ពុជាជួយសង្គ្រោះជនជាតិថៃចំនួន15នាក់ទៀតដែលត្រូវបានជនជាតិចិនចាប់បង្ខាំងឲ្យធ្វើការតាមអនឡាញនៅខេត្តព្រះសីហនុនេះបើតាមការផ្សាយរបស់សារព័ត៌មានថៃប្រជាពលរដ្ឋនៅក្រុងប៉ោយប៉ែតជឿជាក់ថាប្រសិនបើប៉ូលីសខ្មែរនៅតែគ្មានវិធានការតឹងរឹងទៅលើជនជាតិចិនដោយសពថ្ងៃនោះទេ
នៅក្នុងក្រុងប៉ោយប៉ែតអាចនឹងក្លាយជាកន្លែងជនជាតិចិនប្រព្រឹត្តបទអក្រិតដែលបង្កហានិភ័យដល់ម្ចាស់ប្រទេសជាមិនខានខ្ញុំបានជាចំណានវិទ្យុអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបលូននៃជាទីមេត្រីប្រជាពលករខ្មែរជាច្រើនអ្នកនៅតែប្រថុយជីវិតឆ្លងដែនទៅរកការងារធ្វើនៅប្រទេសថៃដោយខុសច្បាប់ពលករអះអាងថាការឆ្លងដែនទាំងប្រថុយប្រឋាននេះគឺដោយសារតែពួកគាត់មានជីវភាពក្រីក្រនិងគ្មានការងារធ្វើនៅឯស្រុកកំណើតមន្ត្រីសង្គមស៊ីវិលយល់ថាពលករឆ្លងដែនអំឡុងពេលនេះអាចប្រឈមនឹងគ្រោះថ្នាក់ជាច្រើនដែលរដ្ឋាភិបាលគួរតែប្រញាប់ដោះស្រាយបាទលោកមានរិទ្ធមានសេចក្តីរាយការណ៍ជំនាញព័ត៌មាននេះអញ្ញាធរថៃចាប់ខ្លួនពលករខ្មែរជាច្រើននាក់ក្នុងពេលដែលពួកគេលួចឆ្លងដែនចូលទៅធ្វើការងារនៅប្រទេសថៃដោយខុសច្បាប់ទាហានឈុតខ្មៅរបស់ថៃបានចាប់ខ្លួនពលករខ្មែរចំនួន54នាក់នៅជាប់ព្រំដែនខេត្តស្រះកែវនៅព្រឹកថ្ងៃទី20ខែតុលានេះបើតាមការផ្សាយរបស់សារព័ត៌មានថៃប្រភពដដែលឲ្យដឹងថាពលករខ្មែរទាំងនោះបានបង់ប្រាក់ឲ្យមេខ្យល់ជនជាតិខ្មែរនឹងថៃចន្លោះពី 5,000 ទៅ 7,000 បាតនៅក្នុងម្នាក់ឬស្មើនឹងប្រមាណពី160ទៅជាង200ដុល្លារអាមេរិកដើម្បីជាថ្នូរនាំឆ្លងដែនចូលទៅធ្វើការនៅប្រទេសថៃដោយខុសច្បាប់ស្នងការរងនគរបាលខេត្តបន្ទាយមានជ័យទទួលបន្ទុកកិច្ចការការពារព្រំដែនលោកអ៊ុំសុផលប្រាវិសុសីស្រីថាអញ្ញាធរខ្មែរបានទទួលដំណឹងនេះហើយហើយកំពុងតែតាកតងទៅខាងភៀកគីថៃដើម្បីនាំពលករខ្មែរទាំងនោះត្រឡប់មកកម្ពុជាវិញលោកបញ្ជាក់ថាក្រុមពលករខ្មែរត្រូវបានមេខ្យល់លួចនាំឆ្លងដែននៅក្នុងពេលដែលសមត្ថកិច្ចខ្មែរកំពុងសម្រាកជ្រកទឹកភ្លៀងវាច្រឡោះវាកាត់ព្រៃយើងតែបានសួរទៅអ្នកទំនងជាមួយប្រទេសថៃគាត់ដើរកាត់ព្រៃចាប់ពីខ្មែរយើងទៅហ្មងច្រឡោះតែយើងពេលយើងយាមស្ងើដាច់គាត់ដើរច្រឡោះអហោងអីហ្នឹងបាទគាត់អ្នកភូមិចិត្តហ្នឹងគាត់ឃើញប៉ូលីសយើងតែម៉ោងដាច់ច្រឡោះគាត់ចេញមករហើយមេប៉ូលីសផ្កាយមួយរូបនេះបន្តថាចាប់តាំងពីរដូវកាលបុណ្យភ្ជុំបិណ្ឌរួចមកមានពលករខ្មែរជាច្រើនអ្នកបានសម្រុកឆ្លងដែនទៅប្រទេសថៃវិញលោកថាមឡុងពេលនេះយ៉ាងហោចណាស់មានពលករខ្មែរជាង10នាក់ក្នុងមួយថ្ងៃត្រូវបានអាជ្ញាធរខ្មែរចាប់ខ្លួននៅក្នុងពេលដែលពួកគេលួចឆ្លងដែនពលករខ្មែរម្នាក់ដែលទើបតែឆ្លងដែនទៅដល់កន្លែងធ្វើការនៅទីក្រុងបាងកកលោកលីសុភ័ក្ររៀបរាប់ប្រាប់វិសុយស៊ីស្រីថាលោកបានបង់ប្រាក់ឲ្យមេខ្យល់ជាជនជាតិខ្មែរចំនួន 6,000 បាតឬស្មើនឹង190ដុល្លារអាមេរិកដើម្បីនាំឆ្លងដែនទៅធ្វើការនៅប្រទេសថៃដោយខុសច្បាប់ពលករវ័យ35ឆ្នាំរូបនេះបន្តថាមូលហេតុដែលលោកឆ្លងដែននៅពេលនេះគឺដោយសារជីវភាពគ្រួសាររបស់លោកក្រីក្រហើយនៅកម្ពុជាមានការងារធ្វើមិនទៀងទាត់ដូច្នេះហើយលោកក៏សម្រេចចិត្តប្រថុយប្រថានឆ្លងដែនចោលប្រពន្ធនិងកូន2នាក់ទៅធ្វើការជាកម្មករសំណង់រកប្រាក់ដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារសំណាងល្អពលករខ្មែររូបនេះចូលទៅដល់ប្រទេសថៃភ្លាមរកបានការងារធ្វើចាប់តាំងពីថ្ងៃទី6ខែតុលារហូតមកបច្ចុប្បន្នលោកធ្វើការជាកម្មករសំណង់នៅកណ្ដាលទីក្រុងបាងកកដោយរកបានប្រាក់ឈ្នួល390បាតឬស្មើនឹងជាង12ដុល្លារអាមេរិកនៅក្នុងមួយថ្ងៃលោកបញ្ជាក់ថាការដែលលោកធ្វើការបានប្រាក់ឈ្នួលថ្លៃនេះគឺដោយសារតែថៃថៃឃើញលោកចេះធ្វើជាជាងសំណង់និងធ្វើការងារបានល្អលោកប្រាប់ថាការធ្វើការនៅប្រទេសថៃមានការងារធ្វើទៀងទាត់និងបានប្រាក់ច្រើនជាងធ្វើការនៅស្រុកខ្មែរលោកថាលោកធ្វើការសំណង់នៅកម្ពុជារកបានប្រាក់ឈ្នួលប្រមាណ40000រៀលនៅក្នុងមួយថ្ងៃដែរក៏ប៉ុន្តែជាទូទៅលោកធ្វើការបានប្រហែល2សប្តាហ៍ក្នុងមួយខែដូច្នេះលោករកប្រាក់ចំណូលមិនគ្រប់គ្រាន់សម្រាប់ដោះស្រាយជីវភាពគ្រួសារនោះទេចាប់តាំងពីទៅដល់ប្រទេសថៃមកលោកធ្វើការមិនហ៊ានឈប់សម្រាកនោះទេបើទោះបីជាលោកឈឺក៏ដោយព្រោះខ្លាចគ្មានប្រាក់ផ្ញើទៅឲ្យគ្រួសារនៅស្រុកខ្មែរផងនិងសងអ្នកភូមិដែលលោកបានខ្ចីប្រាក់គេឲ្យថ្លៃមេខ្យល់ដើម្បីនាំធ្វើដំណើរទៅប្រទេសថៃផងមកពីខ្មែរគឺឈឺហើយតែធ្វើការម្ដងដូចថាមកអញ្ចឹងក្រុនក្ដៅឈឺអញ្ចឹងដូចអស់ខ្យល់ដល់មកពីមកឯស៊ីឡានមកលោតលោតអញ្ចឹងវាហត់ដល់ដូចអត់ទៅមានកម្លាំងនេះមកដល់កន្លះថ្ងៃហ្នឹងស្អែកឡើងចុះធ្វើទៅមកខ្ញុំវាអស់ចម្រឹងហើយនៅខ្មែរមិនដឹងថាខ្ញុំអត់មានមុខរបរអីរលក់ដូរអីអត់មានលុយខ្ញុំបាក់ចិត្តហើយមកខ្ញុំនៅអត់ការទេបើចង់ខ្ញុំមានអាជីពនៅផ្ទះខ្ញុំអត់មកទេលោកបន្តថានៅកន្លែងធ្វើការជាមួយលោកមានពលករខ្មែរប្រមាណ30នាក់នៅក្នុងនោះពលករ5នាក់ទើបតែត្រឡប់មកពីកម្ពុជាពលកររូបនេះរំពឹងថាលោកនឹងប្រឹងប្រែងធ្វើការងារនៅប្រទេសថៃរយៈពេល1ឆ្នាំយ៉ាងតិចទើបត្រឡប់ទៅលេងកម្ពុជាម្ដងពីព្រោះលោកចង់សន្សំប្រាក់ឲ្យបានច្រើនដើម្បីឲ្យប្រពន្ធបើកមុខរបរលក់ដូរតូចតាចជួយរកប្រាក់ចំណូលនៅឯស្រុកកំណើត
ដោយឡែកប្រជាពលករនៅស្រុកអូជ្រៅខេត្តបន្ទាយមានជ័យលោកសូពិសិដ្ឋដែលទើបតែត្រឡប់ពីធ្វើការងារនៅប្រទេសថៃបានជាង2ខែវិញថ្លែងថាចាប់តាំងពីលោកមកដល់កម្ពុជាលោកមិនទាន់បានរកការងារធ្វើបាននៅឡើយទេកំឡោះចាស់វ័យ37ឆ្នាំរូបនេះថាសប្ដាហ៍ថ្ងៃលោកដើរនេសាទត្រីតាមអូរនិងបឹងបួរក្បែរផ្ទះយកទៅធ្វើម្ហូបដើម្បីកាត់បន្ថយការចំណាយនៅក្នុងគ្រួសារលោកថាគ្រួសាររបស់លោកមានសមាជិកជិត20នាក់ក្នុងនោះកុមារអាយុក្រោម15ឆ្នាំជាង10នាក់ផងរស់នៅជុំគ្នាទាំងអស់គ្រួសារដ៏ធំនេះជំពាក់ប្រាក់ស្ថាប័នមីក្រូហិរញ្ញវត្ថុចំនួន30,000ដុល្លារអាមេរិកនៅមិនទាន់សងគេរួចនៅឡើយទេលោកបន្តថាដំបូងឡើយឪពុកម្ដាយរបស់លោកបានខ្ចីប្រាក់គេតែ8,000ដុល្លារយកទៅការប្រពន្ធឲ្យប្អូនរបស់លោកនិងមួយចំនួនទៀតធ្វើជាដើមទុនចិញ្ចឹមជ្រូកកាលពី5ឆ្នាំមុនក៏ប៉ុន្តែអាជីវកម្មនេះបានខាតឡងចុងដោយសារអំឡុងពេលនោះសាច់ជ្រូកចុះថោកហើយគ្មានអ្នកទិញក្រោយមកគ្រួសាររបស់លោកមួយចំនួនក៏បាននាំគ្នាទៅធ្វើការនៅប្រទេសថៃដើម្បីរកប្រាក់សងគេក៏ប៉ុន្តែរយៈពេល2ឆ្នាំចុងក្រោយមកនេះពួកលោករកប្រាក់មិនបានសងម្ចាស់បំណុលនោះទេដោយសារតែការរាតត្បាតនៃជំងឺ COVID-19 ពលរដ្ឋរស់នៅតំបន់ព្រំដែនរុកនេះចង់វិលត្រឡប់ទៅប្រទេសថៃវិញនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះដើម្បីជួយរកប្រាក់ឲ្យគ្រួសារដោះស្រាយជីវភាពនិងសងបំណុលគេដាក់ម៉ោងដាក់អីទៅចងខ្ចៅចេះអនុមនេះហូបឲ្យតែរស់សិនទៅបាទដូចគ្នាទាំងអស់គ្មានណានេះមួយទេឥឡូវនេះមិនថាខ្ញុំមិនថាគេបើសិនថាអូមានអ្នកមានគេឲ្យខ្ចីខ្លះទៅគ្នាទៅទាំងកូនខ្ចីទៅអីទៅថៃទៅអីមើលដូចថ្ងៃមុនអ្នកកូនខ្ចីទៅបានប្រហែលជាមិនដល់មួយឆ្នាំផងកូនខ្ចីនៅបើទៅដោះកូនអីទៅពីអ្នកប្តីពន្ធដើរកាត់ដប់កាត់ចការតលងលិចភុកលិចអីដេកតាមចការតលងអូវេទនាហ្នឹងតើតោងនឹងបញ្ហានេះប្រធានអង្គភិបអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃសិផានប្រវិសុស៊ីស្រីថាការដែលពលករខ្មែរនាំគ្នាឆ្លងដែនទៅធ្វើការនៅប្រទេសថៃនេះមិនមែនដោយសារតែពួកគេអត់ការងារធ្វើនៅក្នុងស្រុកនោះទេក៏ប៉ុន្តែលោកថាគឺបណ្ដាលមកពីពួកគេភ្លើតភ្លើនចង់ទៅធ្វើការនៅក្រៅប្រទេសតាមគ្នាលោកផៃសិផានអំពាវនាវដល់ពលរដ្ឋទាំងអស់ដែលចង់ទៅធ្វើការនៅប្រទេសថៃត្រូវតាក់ទងទៅមន្ត្រីក្រសួងការងារដែលនៅជិតផ្ទះរបស់ពួកគេដើម្បីជួយសម្រួលធ្វើឯកសារទៅធ្វើការដោយស្របច្បាប់ប្រសើរជាងការឆ្លងដែនតាមរយៈមេខ្យល់ដូចសប្តាហ៍ថ្ងៃនេះទីមួយគឺគេចង់បងពីព្រោះខ្ញុំសម្ភារផ្ទាល់ល្មមគេចង់ទៅស្គាល់ដូចជាតាមមួយគឺថាសត្វគោសត្វអីវាជាសង្ឃឹមថានៅខាងនោះភ្នំស្មៅខ្ចីល្អអានេះគឺជាចង់ទៅបងទីពីរដែលគេចាប់នឹងគឺស្រុកថៃសូមឲ្យយើងសារព័ត៌មានកាត្បិតគេបិទព្រំដែនប៉ុន្តែគេអាចបិទព្រំដែនឆាប់ឆាប់ទៅហើយខែ11ទេដូច្នេះអ្នកទៅនឹងគឺទៅតាមអ្នកនំអ្នកមេខ្យល់នំពីខុសច្បាប់យើងអនុវត្តច្បាប់ទេទោះជាយ៉ាងណាមន្ត្រីអង្គការសង្ត្រាល់ទទួលបន្ទុកផ្នែកពលករលោកឌីថេហូយ៉ាក៏សម្គាល់ថាពលករខ្មែរឆ្លងដែនទៅធ្វើការនៅប្រទេសថៃទាំងនោះមិនមែនដោយសារតែពួកគាត់ភ្លើតភ្លើនចង់ទៅលេងសប្បាយនៅស្រុកគេនោះទេក៏ប៉ុន្តែលោកថាដោយសារតែពួកគាត់មានជីវភាពក្រីក្រនិងគ្មានការងារធ្វើនៅក្នុងស្រុកមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះបន្តទៀតថាការឆ្លងដែននៅអំឡុងពេលនេះប្រឈមនឹងគ្រោះថ្នាក់ជាច្រើនដូចជាអាចនឹងត្រូវអាជ្ញាធរថៃចាប់ខ្លួនឆ្លងជំងឺ COVID-19 និងធ្វើដំណើរប្រថុយប្រថាននៅក្នុងព្រៃយ៉ាងលំបាកលំបិនដែលប្រឈមនឹងទាហានថៃបាញ់ស្លាប់ជាដើមចឹងមានន័យថាការដឹកនាំនឹងមិនយល់អំពីបញ្ហាបច្ចុប្បន្នទេហើយកាលណាមិនយល់ពីបញ្ហាបច្ចុប្បន្នគឺមិនដឹងអំពីដំណោះស្រាយដែលត្រូវដោះស្រាយទេហើយការលើកឡើងបែបហ្នឹងវាគ្រាន់តែជាការលើកឡើងដោះសារឲ្យខ្លួនឯងរួចខ្លួនហើយទៅតម្លាភាពទុកដាក់កំហុសទៅលើអ្នកដែលរងគ្រោះចឹងទៅវិញខ្ញុំគិតថាវាមិនយុត្តិធម៌ទេហើយបើកាលណាប្រព័ន្ធដឹកនាំរដ្ឋពឹងផ្អែកទៅលើការដោះសារជាជាងការដោះស្រាយនឹងហើយអាហ្នឹងបន្ថែមបញ្ហាឲ្យចាប់តាំងពីការរាតត្បាតនៃជំងឺ COVID-19 ផ្ទុះឡើងខ្លាំងនៅប្រទេសថៃរួចមកមានពលករខ្មែរជាច្រើនអ្នកបាននាំគ្នាវិលត្រឡប់មកកម្ពុជាវិញដោយសារខ្លាចឆ្លងជំងឺ COVID-19 ហើយគ្មានគ្រូពេទ្យព្យាបាលរបាយការណ៍របស់អង្គការអន្តរជាតិទេសន្តប្រវេសន៍ប្រចាំកម្ពុជា IOM បង្ហាញថាចាប់តាំងពីខែមីនាឆ្នាំ2020រហូតដល់ថ្ងៃទី8ខែកញ្ញាឆ្នាំ2021មានពលករខ្មែរជិត 240,000 នាក់បានវិលត្រឡប់ពីប្រទេសថៃក្នុងនោះនៅខែសីហាឆ្នាំ2021មានជាង 14,000 នាក់បានត្រឡប់ទៅកម្ពុជាវិញលោកឌីថេហូយ៉ាសង្កេតឃើញថាក្នុងនោះពលករខ្មែរមួយចំនួនបានវិលត្រឡប់ទៅធ្វើការនៅប្រទេសថៃវិញហើយមួយរយៈចុងក្រោយនេះយ៉ាងហោចណាស់មានពលករខ្មែរជាង100នាក់ក្នុងមួយថ្ងៃបានឆ្លងដែនទៅប្រទេសថៃដោយខុសច្បាប់
មន្ត្រីអង្គការសង្គមស៊ីវិលនេះថ្លែងថាដើម្បីដោះស្រាយបញ្ហានេះរដ្ឋាភិបាលគួរតែបង្កើនការដាំដុះរបស់កសិករជាពិសេសអ្នកដែលទើបត្រឡប់ពីប្រទេសថៃវិញឲ្យបានច្រើនហើយជួយរកទីផ្សារលក់កសិផលនៅក្នុងតំបន់សំរុំជូនដល់ប្រជាពលរដ្ឋលោកបន្ថែមថាលើសពីនេះទៀតអាជ្ញាធរតាមព្រំដែនត្រូវតែរឹតបន្តឹងការនាំចូលបន្លែបង្ការពីប្រទេសជិតខាងដើម្បីធានាដល់តម្លៃផលិតផលនៅក្នុងស្រុកលោកជឿជាក់ថាប្រសិនបរដ្ឋាភិបាលមិនបានដោះស្រាយបញ្ហានេះទេនោះពលរដ្ឋនឹងបន្តធ្វើចំណាកស្រុកទៅរកការងារធ្វើចិញ្ចឹមជីវិតនិងរកប្រាក់សងបំណុលធនាគារកាន់តែច្រើនឡើងជាក់ជាមិនខានខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washingtonលោកនាងជាទីមេត្រីលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះដែរតាមរយៈរលកធាតុអាកាសខ្លីឬក៏ Short Wave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាឡូននានជាទីមេត្រីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារឆ្នាំ1991មានអាយុកាល30ឆ្នាំហើយគិតមកត្រឹមឆ្នាំ2021នេះក៏ប៉ុន្តែការអនុវត្តកិច្ចព្រមព្រៀងនេះនៅមិនទាន់បានពេញលេញនៅឡើយទេជាងនេះទៅទៀតរបបលហ៊ុនសែនហាក់ព្យាយាមបន្សាបកិច្ចព្រមព្រៀងនេះម្ដងហើយម្ដងទៀតតាមរយៈការបកស្រាយតាមអំពើចិត្តថាកិច្ចព្រមព្រៀងនេះលែងមានសុពលភាពតទៅទៀតទៅហើយក៏ប៉ុន្តែក្រុមយុវជនដែលបានសិក្សាអំពីរឿងនេះមើលឃើញថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមានតម្លៃជាអមតៈសម្រាប់កូនខ្មែរគ្រប់ជំនាន់បាទលោកជីវិតាមានសេចក្តីរាយការណ៍ជំនាញព័ត៌មាននេះក្រុមយុវជនសកម្មដែលមានវ័យស្របាលនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជំរុញឲ្យមេដឹកនាំបច្ចុប្បន្ននិងមេដឹកនាំចំនួនក្រោយៗទៀតអនុវត្តខ្លឹមសារនៃកិច្ចព្រមព្រៀងនេះឲ្យបានពេញលេញដើម្បីជាប្រយោជន៍ដល់ប្រជាជាតិខ្មែរគ្រប់ចំនួនប្រធានសមាគមបណ្ដាយុវជនកម្ពុជាលោកអ៊ុលវ៉ាន់មានប្រសាសន៍ថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីប្រៀបបាននឹងយន្តការពារប្រជាជាតិខ្មែរពីការឈ្លានពានរបស់បរទេសនឹងធ្វើឲ្យខ្មែរមានការបង្រួបបង្រួមនិងអភិវឌ្ឍជាតិលោកថាមេដឹកនាំបច្ចុប្បន្ននិងមេដឹកនាំចំនួនក្រោយៗទៀតគប្បីគោរពនិងអនុវត្តខ្លឹមសារនៃកិច្ចព្រមព្រៀងនេះឲ្យបានត្រឹមត្រូវលោកបន្ថែមថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីមានសុពលភាពជារៀងដរាបមិនមែនដូចជាការបកស្រាយរបស់រដ្ឋាភិបាលបច្ចុប្បន្ននេះទេលោកអ៊ុលវ៉ាន់សង្កត់ធ្ងន់ថាការបកស្រាយរបស់រដ្ឋាភិបាលដែលថាកិច្ចព្រមព្រៀងជាអន្តរជាតិនេះអស់សុពលភាពនោះគឺជាការខាតបង់សម្រាប់ជាតិនិងជាការកិច្ចវេះពីកាតព្វកិច្ចនិងការទទួលខុសត្រូវទាំងឡាយដែលមានចែងក្នុងកិច្ចព្រមព្រៀងនេះក្នុងនាមជាយុវជនខ្ញុំចង់ឃើញអ្នកនយោបាយបើមានឆន្ទៈគ្រប់គ្រាន់មានឆន្ទៈមុះមុតនៅក្នុងការទទួលខុសត្រូវជាពិសេសធានានៅការគោរពឲ្យបានពេញលេញប្រកបដោយប្រសិទ្ធភាពនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយអ្នកនយោបាយខ្មែរគ្រប់រូបគួរតែចាត់ទុកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺជាអាវក្រោះគឺជាយន្តការអន្តរជាតិមួយដែលអាចការពារកម្ពុជាបានពីហានិភ័យក៏ដូចជាពីបញ្ហាចំនួននយោបាយផ្សេងៗទាំងនៅក្នុងប្រទេសកម្ពុជាខ្លួនឯងក៏ដូចជានៅក្នុងតំបន់ឬក៏នៅក្នុងអន្តរជាតិស្រដៀងគ្នានេះប្រធានក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់ថ្លែងថាការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីរដ្ឋាភិបាលមួយចំនួនដែលថាកិច្ចព្រមព្រៀងនេះអស់សុពលភាពនោះគឺជាការខុសឆ្គងកញ្ញាថ្លែងថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីជាឯកសារច្បាប់យ៉ាងសំខាន់ដែលអាចជួយដល់កម្ពុជាឲ្យគេចផុតពីការរំលោភបំពានពីសំណាក់បរទេសទាំងនៅក្នុងពេលបច្ចុប្បន្ននិងអនាគតម្យ៉ាងវិញទៀតកញ្ញាថាកម្ពុជាអាចប្រើប្រាស់កិច្ចព្រមព្រៀងនេះជាមូលដ្ឋានក្នុងការតវ៉ាយកមកវិញនៅទឹកដីដែលបាត់បង់ទៅប្រទេសជិតខាងតាមរយៈសន្ធិសញ្ញាមិនត្រឹមត្រូវទាំងឡាយកាលពីអតីតកាល
្មារតីរបស់កិច្ចព្រមព្រៀងហ្នឹងគឺវានៅតែមានហើយការដែលគោរពអនុវត្តហ្នឹងវាគឺជាចំណុចសំខាន់របស់កម្ពុជាទៅលើការធ្វើឲ្យកម្ពុជាក្លាយជាប្រទេសដែលកាន់របបប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សនិងនីតិរដ្ឋហើយក៏ជាប្រទេសដែលមានការធានាជាផ្លូវការអំពីការគោរពអធិបតេយ្យភាពហើយក៏ដូចជាការរំលឹកដល់ប្រទេសផ្សេងទៀតដែលចង់រំលឹកអធិបតេយ្យតែពីរបស់កម្ពុជាគឺពួកគេមិនអាចធ្វើបានទេបើយោងតាមកិច្ចប្រំពៃមួយនេះអញ្ចឹងនេះគឺជាផលប្រយោជន៍ដែលបើសិនជាយើងអាចអនុវត្តឬក៏យើងជំរុញលើការលើកកម្ពស់ស្មារតីគោរពទៅលើកិច្ចប្រំពៃសន្តិភាពក្នុងប្រទេសអញ្ចឹងយើងអាចបានប្រយោជន៍ទាំងអស់នេះបានការអំពាវនាវរបស់ក្រុមយុវជនដែលចង់ឲ្យមេដឹកនាំខ្មែរគោរពនិងអនុវត្តស្មារតីកិច្ចប្រំពៃក្រុងប៉ារីសឲ្យបានពេញលេញនេះគឺដោយសារពួកគេសង្កេតឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីរបស់លោកមួយចំនួនបាននាំគ្នាបកស្រាយថាកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រមួយនេះបានស្លាប់បាត់ទៅហើយលោកហ៊ុនសែនដែលជាហត្ថលេខីមួយរូបដែរនោះធ្លាប់លើកឡើងជាច្រើនដងរួចមកហើយថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសបានអស់សុពលភាពហើយពីព្រោះខ្លឹមសារទាំងឡាយនៃកិច្ចព្រមព្រៀងនេះត្រូវបានដាក់បញ្ចូលទៅក្នុងរដ្ឋធម្មនុញ្ញឆ្នាំ1993អស់ទៅហើយលោកថ្លែងទៀតថាបើចង់ឲ្យកម្ពុជាអនុវត្តកិច្ចព្រមព្រៀងនេះវិញទោះតែមានសង្គ្រាមជាថ្មីហើយស្ថាប័នព្រះមហាក្សត្រនិងតុលាការខ្មែរក្រហមជាដើមសុទ្ធសឹងតែត្រូវរំលាយចោលបើគោរពប៉ារីសទៅដោះលែងគឺសម្ពន្ធត្រឡប់មកវិញហើយលុបចោលអាតុលាការគាត់ចោលរឿងវាបានឈានមកដល់រដ្ឋធម្មនុញ្ញដែលត្រូវអនុវត្តពលមានអន្តរណាទីហើយបើសិនជាត្រូវអនុវត្តកិច្ចព្រមព្រៀងប៉ារីសកម្ពុជាមិនត្រូវមានព្រះប្រមុខរដ្ឋត្រូវមានមហាក្សត្រទេត្រូវមានក្រុមប្រឹក្សាជាតិជាន់ខ្ពស់ហើយព្រះមហាក្សត្រយើងគឺត្រឹមតែជាប្រធានក្រុមប្រឹក្សាជាតិជាន់ខ្ពស់ទេហើយអ្នកដែលមានសិទ្ធិសម្រេចចុងក្រោយគឺនៅលើប្រធានអ៊ុនតាក់ឯណោះរឿងហ្នឹងហើយដែលខ្ញុំមិនព្រមហើយខ្ញុំទៅទៅជាកនៅលើជួយនៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិរបស់ការបកស្រាយបែបនេះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវបានមន្ត្រីក្រមបង្គាប់របស់លោកយកទៅសូត្ររត់មាត់តាមគ្នានិងនិយាយបន្តទាំងជាមួយអ្នកសារព័ត៌មានទាំងក្នុងវេទិកាសាធារណៈនានាជាងនេះទៅទៀតពួកគេហាក់លើកដំកើងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែម្នាក់គត់ឲ្យមានគុណសម្បត្តិលើកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីជាឧទាហរណ៍រដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនបានហៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាជាមហារដ្ឋបុរសនៅចំពោះមុខអង្គទូតបរទេសនិងភ្ញៀវកិត្តិយសដទៃទៀតក្នុងពិធីប្រពខូប30ឆ្នាំនៃកិច្ចព្រមព្រៀងនេះកាលពីថ្ងៃទី23តុលាក្នុងសន្ទរកថារយៈពេលជិត1ម៉ោងលោកប្រាក់សុខុនហាក់មិនសូវផ្ដោតតម្លៃដល់កិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនោះទេប៉ុន្តែលោកបានលើកដំកើងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យមានគុណសម្បត្តិលើតួអង្គឯទៀតឯទៀតដែលបានចូលរួមបដិសេធផ្ដើមដែលក្នុងនោះមានទាំងព្រះបរមរតនកោដ្ឋនរោត្តមសីហនុផងដែរលោកអះអាងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកដឹកនាំតែម្នាក់គត់ដែលនាំមកនូវសន្តិភាពការបង្រួបបង្រួមជាតិនិងឯកភាពទឹកដីនៅចុងឆ្នាំ1998តាមរយៈនយោបាយឈ្នះឈ្នះរាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យធនាគារជាតិកម្ពុជាចេញផ្សាយនៅក្រដាសប្រាក់ថ្មីមានតម្លៃ30,000រៀលតាមរយៈការបោះពុម្ពផ្សាយក្រដាសប្រាក់នេះរាជរដ្ឋាភិបាលកម្ពុជាដឹកនាំដោយសម្តេចហ៊ុនសែនស្ថាបត្យករទី1និងសំខាន់បំផុតនៃកិច្ចព្រមព្រៀងក្រុងប៉ារីបញ្ជាក់សារជាថ្មីអំពីសារៈសំខាន់នៃសមិទ្ធផលជាប្រវត្តិសាស្ត្រនិងរំលឹកប្រជាពលរដ្ឋទាំងអស់អំពីគុណបំណាច់នៃកិច្ចព្រមព្រៀងនិងអ្នកដែលបានរួមគ្នាសម្រេចកិច្ចព្រមព្រៀងនេះចំពោះសន្តិភាពនិងការពង្រួបបង្រួមជាតិទោះជាយ៉ាងណាអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកយល់ថាមូលហេតុដែលរដ្ឋាភិបាលលោកហ៊ុនសែនមិនសូវផ្ដល់តម្លៃដល់កិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីពីព្រោះរដ្ឋាភិបាលបានបរាជ័យក្នុងការអនុវត្តតាមខ្លឹមសារមួយចំនួននៅក្នុងកិច្ចព្រមព្រៀងនេះលោកថាចំណុចបរាជ័យទាំងនោះមានជាអាចការប្រែក្លាយកម្ពុជាទៅជារបបដឹកនាំឯកបកការគៀបសង្កត់សិទ្ធិសេរីភាពពលរដ្ឋនិងការធ្វើឲ្យជាតិបែកបាក់តាមរយៈការកំចាត់អ្នកមានទស្សនៈនយោបាយផ្ទុយនិងសម្លេងឯករាជ្យជាដើមយុវជនដែលជាអ្នកឃ្លាំមើលស្ថានភាពនយោបាយរូបនេះសង្កត់ធ្ងន់ថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមានតម្លៃជាអមតៈដូច្នេះមេដឹកនាំដែលចង់លុបបំបាត់ឬពន់ពងបន្សាបកិច្ចព្រមព្រៀងនេះពួកគេមិនមែនជាអ្នកស្នេហាជាតិពិតប្រាកដនោះទេ
មានតែមេដឹកនាំដែលស្ថិតនៅក្នុងការកាន់អំណាចបែបផ្ដាច់ការទេដែលមិនគោរពទៅលើស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយខ្ញុំមិនចង់ឃើញប្រទេសកម្ពុជាមួយដែលធ្លាក់រអិលទៅក្នុងការដឹកនាំបែបផ្ដាច់ការទេខ្ញុំចង់ឃើញប្រទេសកម្ពុជាមួយដែលមានការគោរពលទ្ធិប្រជាធិបតេយ្យពិតប្រាកដមានការគោរពសិទ្ធិមនុស្សពិតប្រាកដហើយជាពិសេសហ្នឹងគឺចង់ឃើញការផ្សះផ្សាជាតិហើយនិងបង្រួបបង្រួមជាតិព្រោះអីបច្ចុប្បន្ននេះគឺកម្ពុជាកំពុងតែជួបបញ្ហាធំធំដែលត្រូវចូលរួមគ្នាដោះស្រាយមានដូចជាវិបត្តិ COVID-19ការដកប្រព័ន្ធអនុគ្រោះពន្ធ EVA ការដកប្រព័ន្ធអនុគ្រោះពន្ធ GSP ហើយនឹងការដាក់ទណ្ឌកម្មទៅលើមន្ត្រីរដ្ឋាភិបាលធំធំក្នុងខួប30ឆ្នាំនេះប្រជាពលរដ្ឋខ្មែរទាំងក្នុងទាំងក្រៅប្រទេសក្រុមសង្គមស៊ីវិលឯករាជ្យអង្គការអន្តរជាតិនិងប្រទេសហត្ថលេខីមួយចំនួនបានធ្វើសកម្មភាពផ្សេងៗគ្នាដើម្បីបង្ហាញការគាំទ្រនិងទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនសែនគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាពិសេសប្រទេសហត្ថលេខីមួយចំនួនដូចជាសហរដ្ឋអាមេរិកបារាំងអង់គ្លេសអូស្ត្រាលីនិងជប៉ុនជាដើមបានលើកឡើងជាចំហថារដ្ឋាភិបាលលោកហ៊ុនសែនមិនទាន់អនុវត្តកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសឲ្យបានពេញលេញនៅឡើយទេហើយចំណុចខ្វះខាតទាំងនោះគួរតែត្រូវបានពិនិត្យពិចារណាឡើងវិញក្រុមប្រទេសប្រជាធិបតេយ្យទាំងនោះបញ្ជាក់ច្បាស់ច្បាស់ទៀតថាពួកគេនឹងឈរជាមួយពលរដ្ឋខ្មែរដែលចង់បានការអភិវឌ្ឍការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យពិតប្រាកដស្របតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសក្រុមអង្គការសង្គមស៊ីវិលនិងក្រុមបញ្ញវន្តជំរុញប្រជាពលរដ្ឋជាពិសេសយុវជនឲ្យសិក្សាស្វែងយល់ស៊ីជម្រៅបន្ថែមទៀតអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសពីព្រោះនេះជាមូលដ្ឋានច្បាប់អន្តរជាតិដ៏រឹងមាំដែលអាចជួយការពារប្រជាជាតិខ្មែរគ្រប់ចំនួននិងគ្រប់បញ្ហាសំខាន់ជាងនេះទៅទៀតនោះពួកគេថាការយល់ដឹងច្បាស់ពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអាចបណ្ដុះស្មារតីអ្នកដឹកនាំចំនួនក្រោយឲ្យគិតគូរបញ្ហាជាតិជាធំដោយអនុលោមតាមស្មារតីនៃកិច្ចព្រមព្រៀងមួយនេះខ្ញុំជីវិតាអាស៊ីសេរីបលននាងជាទីមេត្រីមន្ត្រីអង្គការសង្គមស៊ីវិលដែលឃ្លាំមើលបញ្ហាសិទ្ធិដីធ្លីនិងសកម្មជនបរិស្ថានគាំទ្ររបាយការណ៍របស់មន្ត្រីជាន់ខ្ពស់របស់អង្គការសហប្រជាជាតិដែលបង្ហាញអំពីមូលហេតុដែលនាំឲ្យកើតនូវវិបត្តិដីធ្លីនិងផលប៉ះពាល់បរិស្ថាននៅកម្ពុជាពួកគាត់ចង់ឲ្យរដ្ឋាភិបាលយករបាយការណ៍នេះទៅសិក្សាផ្ទៀងផ្ទាត់រកការពិតនិងមានវិធានការដោះស្រាយប្រកបដោយតម្លាភាពនិងផ្ដល់ផលប្រយោជន៍ដល់សង្គមជាតិជាជាងបកាច់ដោះសារហើយចោទប្រកាន់ដល់អ្នករិះគន់បញ្ហានេះមកពីរដ្ឋធានី Washington លោកសេចបណ្ឌិតមានសេចក្តីរាយការណ៍ជំនាញព័ត៌មាននេះមន្ត្រីសង្គមស៊ីវិលមើលឃើញថាបញ្ហាសិទ្ធិដីធ្លីនិងបរិស្ថានព្រមទាំងការផ្ទុះឡើងនៃជំងឺ COVID-19 បានរុញច្រានប្រជាពលរដ្ឋភាគច្រើនធ្លាក់ចូលទៅក្នុងវិបត្តិអត់ការងារធ្វើបាត់បង់ទីជម្រកនិងខ្វះស្បៀងអាហារហូបចុកប្រចាំថ្ងៃការមើលឃើញពីសង្គមស៊ីវិលក្នុងស្រុកនេះពេលនេះគឺស្រដៀងគ្នាទៅនឹងការរកឃើញរបស់អ្នករាយការណ៍ពិសេសនៃអង្គការសហប្រជាជាតិស្ដីពីសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតប៊ុនតបុនដែលបានលើកឡើងអំពីកង្វល់មួយចំនួនទាក់ទងនឹងវិបត្តិដីធ្លីនិងផលប៉ះពាល់បរិស្ថាននៅកម្ពុជាដែលកំពុងកើតមានកាន់តែធ្ងន់ធ្ងរខណៈកម្ពុជាបានបើកចំហឲ្យមានការវិនិយោគចូលមកកាន់តែច្រើនជាបន្តបន្ទាប់ប្រធានសមាគមសម្ព័ន្ធកសិករកម្ពុជាលោកថេងសាវឿនឲ្យដឹងថាបញ្ហាដីធ្លីនៅតែជាវិបត្តិធំមួយសម្រាប់កសិករដែលធ្វើឲ្យពួកគាត់មិនមានដីគ្រប់គ្រាន់ក្នុងការបង្កបង្កើនផលខណៈសមាជិកគ្រួសារចេះតែមានចំនួនកើនឡើងជាលំដាប់លោកបន្តថាប្រជាពលរដ្ឋក្រីក្រភាគច្រើនបានក្លាយជាជនរងគ្រោះក្រោយពីមានគម្រោងវិនិយោគ
ឬមានការអភិវឌ្ឍអ្វីមួយពីសំណាក់រដ្ឋាភិបាលនិងក្រុមហ៊ុនឯកជនរបស់អ្នកមានលុយនិងអ្នកមានអំណាចចូលទៅក្នុងសហគមន៍របស់ពួកគាត់ហើយវិវាទដីធ្លីនេះកើតចេញឡើងដោយសារតែគោលនយោបាយអភិវឌ្ឍនិងគោលនយោបាយផ្ដោតលើសម្ទានសេដ្ឋកិច្ចពីសំណាក់រដ្ឋាភិបាលតែក្រុមហ៊ុនឈ្មោះអ្នកមានអំណាចហើយក្នុងការរឹបអូសដីធ្លីរបស់កសិករទៅធ្វើជាគម្រោងអភិវឌ្ឍសាកម្មធំធំប្រព័ន្ធធារាសាស្ត្រហើយកន្លែងខ្លះការរករ៉ាវរ៉ែធ្វើតំបន់សេដ្ឋកិច្ចពិសេសនិងដាំដំណាំកសិសាកម្មឯជាដើមភាគច្រើនមានពួកអង្គការជាដើមហើយវាបានបង្កើតឲ្យមានបញ្ហាជាច្រើនហើយភាគច្រើនអ្នកដែលទទួលបានដីធ្លីគាត់មិនគោរពសិទ្ធិដីធ្លីការគោរពច្បាប់ការផ្ដល់ដំណោះស្រាយការវាតម្លៃផលប៉ះពាល់បរិស្ថានជាដើមធ្វើឲ្យមានដីធ្លីការគោរពសិទ្ធិនោះអូវឡាយច្រើនឆ្នាំមកប៉ុណ្ណឹងដែរផងដែរបងលោកបន្តថាបច្ចុប្បន្នប្រជាពលរដ្ឋរាប់ពាន់គ្រួសារមិនអាចចូលទៅប្រាស្រ័យដីធ្លីអាស្រ័យផលឬដីធ្លីរបស់ពួកគាត់បានដោយសពដល់នោះទេដោយសារតែកំពុងមានចំនួនជាមួយនឹងក្រុមហ៊ុនបញ្ហាអស់ទាំងនេះបានក្លាយទៅជាបន្ទុកមួយធ្ងន់ធ្ងរបន្ថែមទៀតសម្រាប់កសិករបន្ថែមពីលើការប្រឈមនៃវិបត្តិជំងឺ COVID-19 ហើយបានរុញច្រានពួកគាត់ធ្លាក់ចូលទៅក្នុងវិបត្តិក្រីក្រឬខ្លួនមិនរួចពីមួយឆ្នាំទៅមួយឆ្នាំហើយនៅពេលដែលមានបញ្ហាការរំលោភបំពានដីធ្លីយើងឃើញថាច្បាស់ប្រជាពលរដ្ឋគាត់ឡើងធ្វើការតវ៉ាស្វាស្វែងរកដំណោះស្រាយទៅលើបញ្ហាដីធ្លីប៉ុន្តែជាក់ស្ដែងការតវ៉ារបស់គាត់រងនឹងការគំរាមកំហែងការប្តឹងប្តល់ទៅកាន់ហើយមានសកម្មជនដីធ្លីពិសេសគឺក្រុមស្ត្រីភេជ្រិនហើយនិងអ្នកការពារសិទ្ធិនោះអ្នកតស៊ូមតិលើបឋានីគាត់ក៏រងនៅការចាប់ខ្លួនក៏ដូចជាការចោទប្រកាន់តាមសំណាក់ប្រព័ន្ធតឡាការផងដែរការលើកឡើងបែបនេះធ្វើឡើងក្រោយពេលដែលអ្នករាយការណ៍ពិសេសនៃអង្គការសហប្រជាជាតិស្ដីពីសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតមុនតបុនបានបង្ហាញក្តីកង្វល់មួយចំនួននៅឯកិច្ចប្រជុំនៅក្នុងក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីថ្ងៃទី6ខែតុលាកន្លងទៅថាការប្រកួតប្រជែងដណ្ដើមដីធ្លីនិងធនធាននៅក្នុងវិស័យសេដ្ឋកិច្ចដែលកំពុងរីករូតលាស់គឺជាចំណុចងាយកើតមានចំនួនក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះនឹងបង្កទៅជាបញ្ហាប្រឈមដល់ការអភិរក្សប្រៃឈើនិងធនធានធម្មជាតិផ្សេងៗទៀតទាំងនេះវាបានជាប់ពាក់ព័ន្ធទៅនឹងការបណ្ដេញចេញដោយបង្ខំនិងការផ្លាស់ប្ដូរទីលំនៅរបស់ប្រជាសហគមន៍ដែលមានប្រាក់ចំណូលទាបនិងក្រុមជនជាតិដើមភាគតិចពលរដ្ឋក្រីក្ររស់នៅក្នុងទីក្រុងកំពុងត្រូវបានគេរុញច្រានឲ្យទៅឆ្ងាយពីតំបន់មានការអភិវឌ្ឍឬជាតំបន់ពាណិជ្ជកម្មអ្នករាយការណ៍ពិសេសនៃអង្គការសហប្រជាជាតិរូបនេះសង្កេតឃើញទៀតថាកំណើនសេដ្ឋកិច្ចក៏ជាការដាក់សម្ពាធលើតំបន់បៃតងដែលនៅសេសសល់បញ្ហានេះបានផ្ដល់នូវផលលំបាកនៅក្នុងការដោះស្រាយព្រោះជាប់ពាក់ព័ន្ធនឹងការត្រួតស៊ីគ្នារវាងដីប្រពៃណីទំលៀមទម្លាប់របស់អ្នកភូមិនឹងដីតំបន់ការពាររបស់រដ្ឋសកម្មភាពអាជីវកម្មលើដីទាំងនោះធ្វើឡើងដោយវិស័យធុរកិច្ចคล้ายជាកតាជំរុញធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់ប្រជាសហគមន៍ក្រីក្រមន្ត្រីសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកថា CCHR លោកវ៉ាន់សុផាតថ្លែងថាការរកឃើញនេះជាការឆ្លុះបញ្ចាំងនៅការពិតដែលកំពុងកើតមាននៅក្នុងសង្គមបច្ចុប្បន្នហើយអញ្ចឹងស្របគ្នានៅពេលហ្នឹងគឺថាកំណើននៃការអភិវឌ្ឍចូលមកយ៉ាងគំហុកក្នុងខណៈដែលប្រព័ន្ធគ្រប់គ្រងដីធ្លីការរដ្ឋបាលដីធ្លីហ្នឹងមិនទាន់មានប្រព័ន្ធរឹងមាំនៅឡើយអានេះវាកើតឡើងជាទំនាស់ដីធ្លីដែលកាន់តែកើតមានជាបន្តបន្ទាប់មកហ្នឹងហើយភាគច្រើនអ្នកដែលរងផលប៉ះពាល់ហ្នឹងគឺប្រជាពលរដ្ឋដែលមិនទាន់មានបានកម្មសិទ្ធិអង្គការសិទ្ធិមនុស្សលីកាដូរកឃើញថាការបំពេញយកដីនឹងការចាប់ខ្លួនសកម្មជនដីធ្លីគ្មានការថមថយទេនៅរយៈពេល2ឆ្នាំនៃអំឡុងពេលឆ្លងជំងឺ COVID-19 អង្គការនេះចេញផ្សាយរបាយការណ៍ជាវីដេអូខ្លីមួយកាលពីថ្ងៃទី17ខែតុលាឆ្នាំ2021ដោយបង្ហាញថារយៈពេល2ឆ្នាំចុងក្រោយនៃអំឡុងពេលរីករាលដាលនៃជំងឺ COVID-19 នេះប្រជាពលរដ្ឋប្រមាណជាង 5,000 គ្រួសាររងផលប៉ះពាល់ពីការបំពានយកដីលើសពីនេះមានសមាជិកសហគមន៍និងសកម្មជនដីធ្លីយ៉ាងតិចណាស់ចំនួន21នាក់ត្រូវបានឃាត់ខ្លួនហើយក្នុងនោះមាន10នាក់កំពុងជាប់ឃុំឃាំងនៅក្នុងពន្ធនាគារចរន្តនៃការវិនិយោគនៅកម្ពុជានាដំណាក់កាលចុងក្រោយនេះក
ៅពីធ្វើឲ្យកើនឡើងនៅវិបត្តិដីធ្លីជាមួយនឹងប្រជាពលរដ្ឋបញ្ហាដ៏ដែរនេះក៏នៅមានកត្តាជាច្រើនទៀតដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងទៅដល់ប្រិយឈើបរិស្ថាននិងជីវៈចម្រុះផងដែរយុវជនជាសកម្មជនបរិស្ថានលោកសានម៉ាឡាមើលឃើញថាក្នុងដំណាក់កាលចុងក្រោយនេះលោកមើលឃើញបញ្ហាប្រឈមធំពីរសម្រាប់បរិស្ថានគឺការកាប់បំផ្លាញព្រៃឈើនៅក្នុងតំបន់ព្រៃការពារនិងការអភិវឌ្ឍដោយលុបបឹងធម្មជាតិសំខាន់ៗក្នុងតំបន់ទីក្រុងដើម្បីសាងសង់អគារពាណិជ្ជកម្មនិងផ្ទះល្វែងលក់លោកថាការអភិវឌ្ឍដោយលុបបឹងធម្មជាតិនេះរដ្ឋាភិបាលនិងក្រុមអ្នកវិនិយោគអាចមើលឃើញពីផលចំណេញក្នុងរយៈពេលខ្លីប៉ុន្តែពួកគេមិនបានមើលពីផលប៉ះពាល់ក្នុងរយៈពេលយូរអង្វែងនោះឡើយប៉ុន្តែការវិវត្តដែលមើលឃើញតែផលចំណេញរយៈពេលខ្លីបែបហ្នឹងខ្ញុំគិតថាជារឿងដែលមិនអាចទទួលយកបានទេត្បិតមនុស្សនិងមនុស្សមិនឆ្លុះគ្នាប៉ុន្តែការធ្វើបែបហ្នឹងវាប៉ះពាល់ទៅដល់បរិស្ថាននៅក្នុងរយៈពេលវែងលោកវិទិតមុនតបុនបង្ហាញថាការអភិវឌ្ឍដែលជោគជ័យនឹងទទួលបានផលចំណេញទាំងអស់គ្នាលុះត្រាតែមានវិធានការបង្ការដូចជាការពិនិត្យមើលផលប៉ះពាល់និងកាត់បន្ថយហានិភ័យនានាការសាងសង់និងការធ្វើទំនើបកម្មពពាន់ដែលមិនបណ្ដាលឲ្យប៉ះពាល់ដល់បរិស្ថានលុះត្រាតែមានការពិនិត្យផ្ទៀងផ្ទាត់នៅក្នុងដំណើរការនៃការអភិវឌ្ឍនោះឲ្យបានត្រឹមត្រូវនិងច្បាស់លាស់ជាមុនសិនគោលការណ៍ណែនាំស្ដីពីធុរកិច្ចនិងសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិជំវិញការអនុវត្តក្របខ័ណ្ឌការពារការគោរពនិងផ្ដល់សំណងត្រូវដាក់ចេញនៅទិសដៅសម្រាប់ការអភិវឌ្ឍដែលគ្រប់គ្នាចង់បានគម្រោងការអភិវឌ្ឍទាំងនោះចាំបាច់ត្រូវដាក់បញ្ចូលនៅគោលការណ៍សិទ្ធិមនុស្សទៅក្នុងហេតុប៉ះពាល់បរិស្ថានដែលត្រូវធ្វើឡើងមុនការអនុវត្តគម្រោងតើតើនឹងរឿងនេះវិទ្យុអាស៊ីសេរីមិនទាន់អាចសុំការពន្យល់ពីអ្នកនាំពាក្យក្រសួងបរិស្ថានលោកនិតភក្ត្រានិងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានបានទេកាលពីថ្ងៃទី20ខែតុលាប៉ុន្តែអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលកម្ពុជាលោកកតាអនថាជំហររដ្ឋាភិបាលកម្ពុជានឹងមិនទទួលយកអនុសាសន៍ទាំងឡាយណាដែលផ្ទុយពីការពិតនៅកម្ពុជានោះទេលោកចាត់ទុកអនុសាសន៍ទាំងនោះថាមានចរិតនយោបាយនឹងជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាកាលពីខែធ្នូឆ្នាំ2020អតីតអ្នករាយការណ៍ពិសេសអាណត្តិមុនបានផ្ញើលិខិតទៅកាន់អាជ្ញាធរពាក់ព័ន្ធនឹងបញ្ហាចំនួនដីធ្លីរវាងសហគមន៍មូលដ្ឋាននិងអាជ្ញាធរដោយសារតែផលប៉ះពាល់អាជីវកម្មក្នុងការអភិវឌ្ឍការធ្វើពាណិជ្ជកម្មដីធ្លីនិងធនធានពាក់ព័ន្ធតំបន់ចំនួនដីធ្លីខ្លះមាននៅជុំវិញក្រុងភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនទៀតដីដែលមានចំនួនទាំងនោះរួមមានដីលិចទឹកដែលមានទួលនទីយ៉ាងសំខាន់ដល់ប្រព័ន្ធអេកូឡូស៊ីសកម្មភាពទាំងឡាយដែលបណ្ដាលឲ្យខូចខាតរួមមានការចាក់ដីលុបបឹងដែលអាចធ្វើឲ្យមានការរីកគុណនិងការគម្រាមកំហែងនៃទឹកជំនន់ពាក់ព័ន្ធនឹងរឿងនេះអាជ្ញាធរបានឆ្លើយតបទៅអតីតអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិថាវិធានការបង្ការដូចជាការវាយតម្លៃអំពីផលប៉ះពាល់បរិស្ថានត្រូវបានធ្វើឡើងហើយអាជ្ញាធរក៏បានផ្ដល់ផ្ទះដល់ក្រុមគ្រួសារដែលរងផលប៉ះពាល់ផងដែរពាក់ព័ន្ធនឹងការអះអាងបែបនេះមន្ត្រីសិទ្ធិមនុស្សនិងអ្នកឃ្លាំមើលបរិស្ថានអះអាងថាវិធានការទាំងនេះឃើញមានតែត្រឹមតែជាគោលការណ៍ប៉ុណ្ណោះប៉ុន្តែការអនុវត្តជាក់ស្ដែងពុំមានឡើយឬក៏មានតិចតួចដែរតាមតំបន់ខ្លះជាលក្ខណៈបង្ក្រប់កិច្ចដោយមិនបានអនុវត្តឲ្យបានពេញលេញនិងមានការចូលរួមពីអ្នកជំនាញឯករាជ្យនិងភាគីដែលរងផលប៉ះពាល់ផ្ទាល់នោះឡើយខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងជាភាសាខ្មែររបស់វិទ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះ